សួស្តីកូនកូនបាទជួបជាមួយលោកគ្រូបាទវីដេអូមេរៀនបន្តទៀតបងណាថ្ងៃនេះអូខេអញ្ចឹងមុននឹងលោកគ្រូបន្តមេរៀនថ្មីលោកគ្រូសូមរំលឹកមេរៀនចាស់កូនបន្តិចតាអញ្ចឹងកូនមើលសប្តាហ៍មុនប្រឡងតើកូនបានសិក្សាទៅដល់មេរៀនទីប៉ុន្មានកូននៅចាំហ៎មកកូនណាដឹងបាទគឺកូនសិក្សាទៅដល់មេរៀនទី10បាទ Microsoft Office Word អូខេតោះអញ្ចឹងនៅក្នុងមេរៀន Microsoft Office Word តើកូនសិក្សាទៅដល់ចំណុចទី5កូនចាំទេបាទគឺកូនសិក្សាទៅដល់ចំណុចទី5បាទតើតួជាមួយបាទរបៀបបាទប្រើប្រាស់ទៅលើ Save អូខេតោះអញ្ចឹងកូនមកតើតួជាមួយនឹងរបៀបប្រើប្រាស់ទៅលើ Save កូនណានៅចាំ Save ប្រើសម្រាប់ធ្វើអីកូនបាទអញ្ចឹងគឺ Save គឺកូនប្រើសម្រាប់ធ្វើការគូររូបផ្សេងផ្សេងណានៅក្នុង Microsoft Office Word អូខេតាអញ្ចឹងកូនលោកគ្រូសុំបន្តមេរៀនថ្មីតែម្ដងកូនណាតកតងជាមួយនឹងបាទសេបដែរនៅក្នុងសប្ដាហ៍នេះអញ្ចឹងតទៅទៀតកូនមើលតកតងជាមួយបាទបាទរបៀបបាទដាក់រូបភាពទៅលើបាទរូបសេបអញ្ចឹងមុនរបស់ការពីមុនគឺកូនធ្លាប់បានសិក្សាគឺកូនគូតកតងជាមួយនឹងការគូទៅលើរូបសេបប៉ុន្តែលើកនេះក៏កូនតេតោជាមួយនឹង save ដូចគ្នាដែរប៉ុន្តែតេតោទៅលើការដាក់រូបភាពមានន័យថាកូនគូរូប save ហើយកូនអាចដាក់រូបភាពចូលទៅលើរូប save នឹងបានទៀតអូខេតោះកូនមើលរបៀបដាក់ទាំងអស់គ្នាសូមមើលរបៀបដាក់ទាំងអស់គ្នាណាអញ្ចឹងកូនឃើញរូបនេះទី1គឺកូនចុចទៅលើរូប save ដែលកូនគូនឹងសិនមកណាចុចលើរូបភាព save នឹងមកបន្ទាប់មកកូនចុចទៅលើបាទ format ហើយកូនយកពាក្យថា save file បាទបន្ទាប់មកកូនកន្លែងហ្នឹងកូនចុចទៅលើពាក្យថា picture ហើយកូនទៅជ្រើសរើសរូបភាពដែលកូនចង់ដាក់ទៅលើរូប save ហ្នឹងមកណាបន្ទាប់ពីកូនដាក់រូបភាពហើយចុងក្រោយកូនចុច insert ជាការស្រេចអូខេសូមមើលរូបភាពទាំងអស់គ្នាលោកគ្រូសូមបង្ហាញរូបភាពហើយលោកគ្រូនឹងអនុវត្តឲ្យកូនមើលតែម្ដងអូខេតោះឥឡូវសូមមើលទាំងអស់គ្នាតោះអញ្ចឹងកូនមើលរូបនេះឃើញលោកគ្រូដាក់លេងណាចឹងនៅពេលដែលកូនចង់ដាក់រូបភាពមុនដំបូងគឺកូនត្រូវយកមកណែចិចលើរូបភាព save ដែលកូនគូនឹងណាចិចលើរូបភាព save ដែលកូនគូនឹងមកបន្ទាប់ពីកូនចិចលើរូបភាព save ដែលកូនគូនឹងហើយបន្ទាប់ពីកូនចិចលើរូបភាពហើយកូនចិចទៅលើពាក្យថា save file នេះចិចលើ save file នឹងមកកូននេះចិចលើសញ្ញាសញ្ញាព្រួយនឹងមកបន្ទាប់មកនឹងធ្លាក់មកឲ្យកូនធ្វើការជ្រើសរើសអញ្ចឹងកន្លែងនេះកូនយកពាក្យថា picture អញ្ចឹងនៅពេលដែលកូនចិចលើពាក្យ picture កន្លែងនេះកូនលោតនឹងការទីតាំងអញ្ចឹងនៅពេលនេះគូកូនត្រូវចាំទីតាំងថារូបភាពកូនຕົកនៅទីតាំងណាឧទាហរណ៍លោកគ្រូដាក់រូបភាពຕົកនៅលើ desktop លោកគ្រូមានរូបភាពមួយនៅលើ desktop អញ្ចឹងលោកគ្រូចុចលើរូបភាពលើ desktop ហ្នឹងមកហើយលោកគ្រូចុចលើរូបភាពដែលលោកគ្រូចង់ដាក់ហើយបន្ទាប់មកលោកគ្រូចុចលើ insert ជាការស្រេចអូខេតោះឥឡូវសូមបើកកម្មវិធី Microsoft Word ទាំងអស់គ្នាកូនចាំអនុវត្តតាមលោកគ្រូបាទអនុវត្តតាមលោកគ្រូទាំងអស់គ្នាមកកូនណាអូខេតោះឥឡូវលោកគ្រូទៅបើករូបភាពមួយសិនកូនណាបាទអូខេតោះឥឡូវសូមមើលលោកគ្រូបើកកម្មវិធី Microsoft Office Word ឯណាតោះឥឡូវបន្ទាប់ពីលោកគ្រូបើកកម្មវិធី Microsoft Office Word ហើយតោះអញ្ចឹងកូនចាប់ផ្ដើមគូររូបទាំងអស់គ្នាមួយមកឧទាហរណ៍ឥឡូវគូររូបមួយមកណាចូល Insert កូនយក Save បាទបន្ទាប់មកកូនរករូបមួយមកដែលកូនចង់គូរឧទាហរណ៍លោកគ្រូគូររូបមួយបាទយករូបតាមលោកគ្រូមកកូនណាកូនគូររូបមួយមកនេះអត់ទេថាលោកគ្រូចង់បានគូរូបកែវទឹកមួយចាស់កែវទឹកមួយអូខេតាឥឡូវពេលគូរូបហើយហើយឥឡូវបន្ទាប់ពីលោកគ្រូគូរូបហើយលោកគ្រូចង់ដាក់រូបភាពចូលទៅក្នុងនេះរូបទៅលើរូបដែលលោកគ្រូគូសែមនេះអញ្ចឹងដើម្បីដាក់រូបភាពមិញកូនចាំមុនដំបូងចុចលើពីអីកូនហ្វូម៉ាតអញ្ចឹងកូនចុចចាំណាបើសិនជាកូនអត់ចុចលើហ្វូម៉ាតទេកូនអត់ឃើញរូបភាពទេតើនេះចឹងកូនចុចលើ format ហ្នឹងមកបាទអញ្ចឹងនេះកូនចុចយក format អត់ឃើញអញ្ចឹងកូនត្រូវចុចលើរូបដែលកូនគូ save ហ្នឹងសិនបានចូល format នេះមកចូល format ហើយកូនចុចលើ save file save file ហើយកូនរើសយកពាក្យថា picture អញ្ចឹងកូនរើស picture មកឧទាហរណ៍ឥឡូវលោកគ្រូមានរូបភាពនួយនៅលើបាទ desktop អញ្ចឹងលោកគ្រូចុចយកពាក្យ desktop បន្ទាប់មកលោកគ្រូ scroll ចូលមកបាទរករូបភាពឧទាហរណ៍លោកគ្រូចង់ដាក់រូបបាទរូបមួយអញ្ចឹងលោកគ្រូចុចលើរូបដែលលោកគ្រូចង់ដាក់ហ្នឹងមកហើយលោកគ្រូចុចលើ insert អញ្ចឹងនៅពេលនោះរូបនឹងចូលទៅក្នុងកែវនេះឃើញទេចូលទៅក្នុងរូបដែលកូនគូហ្នឹងតើនេះកូនបងប្អូនណាអូខេបាទអញ្ចឹងឯហ្នឹងលោកគ្រូបន្តប៉ុណ្ណឹងកូនណាហើយចាំ
anh vợ từng học nè, lúc cô nông miền lủng hạt muối ở trong cô anh vợ từng học nè. Ok, bye bye, chúc nè video bắt đầu tiền lại rồi con nè, bye bye từng học nè.